ចាជំរាបសួរជួបជាមួយនាងខ្ញុំសាជាថ្មីថ្ងៃនេះនាងខ្ញុំមានប្រធានបទមួយដែលនិយាយអំពីការធ្លាក់ឈាមក្រោយសម្រាលដែលការធ្លាក់ឈាមក្រោយសម្រាលនេះវាជាមូលហេតុទីមួយដែលអាចបណ្ដាលឲ្យស្ត្រីស្លាប់បានភ្លាមៗក្រោយពីសម្រាលកូនតើអ្វីទៅដែលហៅថាការធ្លាក់ឈាមក្រោយសម្រាល ការធ្លាក់ឈាមក្រោយសម្រាលត្រូវបានគេកំណត់នៅយូមន័យថាគឺជាការធ្លាក់ឈាមដែលមានបរិមាណលើសពី500មីលីលីត្រចំពោះស្ត្រីដែលសម្រាលកូនតាមទ្វារមាសនិងមានបរិមាណឈាមលើសពី1000មីលីលីត្រចំពោះស្ត្រីដែលសម្រាលកូនដោយធ្វើការវះកាត់ហើយនៅក្នុងនោះដែរការធ្លាក់ឈាមក្រោយសម្រាលត្រូវបានគេបែងចែកជាពីរផ្នែកធំៗគឺការធ្លាក់ឈាមក្រោយសម្រាលភ្លាមៗដែលរាប់ពីពេលក្រោយសម្រាលរហូតដល់24ម៉ោងដំបូង ហើយការធ្លាក់ឈាមក្រោយសម្រាលអូបន្លាយគឺរាប់ចាប់ពី26ម៉ោងរហូតដល់រយៈពេល6សប្តាហ៍ក្រោយសម្រាលហើយមូលហេតុធំៗដែលតាក់ទងទៅនឹងការធ្លាក់ឈាមក្រោយសម្រាលភ្លាមៗគឺមានបួនដែលក្នុងនោះទីមួយគឺតាក់ទងនឹងកត្តាស្បូនខ្សោយឬក៏ស្បូនទន់ដែលស្បូនមិនកន្ត្រាក់ក្រោយពីសម្រាលកូនដែលមានចំនួនជិត 70%ហើយទី3គឺតកតងនឹងការសល់សុខឬក៏សល់កំតិកកំទីរបស់សុខដែលមានចំនួន10%និងមូលហេតុទី4គឺតកតងជាមួយនឹងវិបត្តិកំណកឈាមដែលមានមួយភាគរយតើស្ត្រីមានផ្ទៃពោះមានកត្តាប្រឈមអ្វីខ្លះដែលងាយនឹងធ្លាក់ឈាមក្រោយសម្រាល ជាទូទៅយើងសង្កេតឃើញថាបញ្ហាធ្លាក់ឈាមក្រោយសម្រាលដែលបណ្ដាលមកពីស្បូនទន់គឺភាគច្រើនតកតងទៅនឹងការរីកធំនៃទំហំរបស់ស្បូននៅកំឡុងពេលពពោះក្នុងករណីដូចជាកូនភ្លោះករណីទឹកភ្លោះច្រើនករណីកូនធ្លាក់ពេកនិងកត្តាមួយចំនួនទៀតតកតងទៅនឹងស្ត្រីដែលគាត់ឡើងគីឡូខ្លាំងពេកក្នុងកំឡុងពេលពពោះស្ត្រីដែលមានកូនច្រើនដងស្ត្រីដែល ធ្លាប់ធ្វើការរំលូតឬក៏យកកូនចេញច្រើនដងស្ត្រីដែលគាត់ប្រើប្រាស់ថ្នាំក្នុងកំឡុងពេលពពោះជាពិសេសពួក inhibitor casate ពួក beta mimetic ពួក អង់ទីពួកអាកុលឡុងជាដើមហើយក៏យើងសង្កេតឃើញថាការធ្លាក់ឈាមក្រោយសម្រាលច្រើនតែកើតទៅលើស្ត្រីដែលមានបញ្ហាដូចជាសុខភាពមាត់ស្បូន មានបញ្ហាឈាមកកនៅក្រោយសុខនិងស្ត្រីដែលមានបញ្ហាដុំស្បូនជាដើមហើយមួយវិញទៀតចំពោះស្ត្រីដែលមានបញ្ហាដូចជាជំងឺបំរុងក្រឡាភ្លើងក៏អាចប្រឈមជាមួយនឹងបញ្ហាធ្លាក់ឈាមក្រោយសម្រាលដូចគ្នា យើងសង្កេតឃើញថាកត្តាប្រឈមមួយចំនួនទៀតជាពិសេសតទៅនឹងស្ត្រីដែលគាត់មានកូនច្រើនក៏ អាចបណ្ដាលឲ្យមានស្បូនទន់ឬក៏គាត់ធ្លាប់មានប្រវត្តិធ្លាក់ឈាមក្រោយសម្រាលកាលពីកូនមុនក៏សុទ្ធតែអាចប្រឈមជាមួយនឹងការធ្លាក់ឈាមក្រោយសម្រាលបន្តទៀតដូចគ្នាតើក្រោយពីមានការធ្លាក់ឈាមក្រោយសម្រាលស្ត្រីអាចប្រឈមនឹងផលវិបាកអ្វីខ្លះ ជាទូទៅនៅពេលដែលមានការធ្លាក់ឈាមក្រោយសម្រាលរយៈពេលយូរស្ត្រីអាចប្រឈមជាមួយនឹងការបាត់បង់ឈាមច្រើនពេលខ្លះអាចបណ្ដាលឲ្យស្ត្រីស្លាប់និងករណីមួយចំនួនទៀត ស្ត្រីដែលសម្រាលកូនហើយក៏អាចប្រឈមជាមួយនឹងការធ្វើការវះកាត់បន្តដើម្បីធ្វើការចងសរសៃឈាមឬក៏ក្នុងករណីមួយចំនួនអាចឈាមរហូតដល់ការកាត់ស្បូនដែលបណ្ដាលឲ្យស្ត្រីមិនអាចមានកូនបន្តទៀតទៅថ្ងៃក្រោយហើយនឹងកត្តាប៉ះពាល់មួយចំនួនទៀតគឺអាចទាក់ទងនឹងទៅលើផលវិបាក នៃសរីរាង្គមួយចំនួនជាពិសេសការខូចតម្រងនោមជាចុងក្រោយដើម្បីបញ្ជៀសនៅបញ្ហាការធ្លាក់ឈាមក្រោយសម្រាលដែលអាចបណ្ដាលឲ្យស្ត្រីស្លាប់ឬក៏ទទួលនៅផលវិបាកផ្សេងៗស្ត្រីដែលមានផ្ទៃពោះគួរតែអញ្ជើញមកពិនិត្យសុខភាពឲ្យបានទៀងទាត់ទៅតាមការណាត់របស់គ្រូពេទ្យដើម្បីស្វែងរកមើលកត្តាប្រឈមផ្សេងៗដែលអាចកើតមានឡើងនៅក្នុងកំឡុងពេលពពោះជាពិសេសស្ត្រី គួរទទួលទានជាតិដែកយ៉ាងហោចណាស់ឲ្យបានកៅសិបគ្រាប់ក្នុងកំឡុងពេលពពោះហើយក្នុងករណីដែលស្ត្រីពិនិត្យឃើញថាមានកត្តាប្រឈមណាមួយដែលអាចបណ្ដាលឲ្យមានការធ្លាក់ឈាមក្រោយសម្រាលស្ត្រីគួរតែជ្រើសរើសទីកន្លែងដែលមានសុវត្ថិភាពខ្ពស់មានគ្រូពេទ្យជំនាញមានសម្ភារៈគ្រប់គ្រាន់ក្នុងការជួយសង្គ្រោះជីវិតស្ត្រីនៅពេលដែលមានបញ្ហាកើតឡើងចាសសូមអរគុណ